បាទសួស្តីបងប្អូនអរគ្នានៅក្នុងបណ្ដាញសង្គម YouTube និង Facebook បាទថ្ងៃនេះខ្មែរ IT Computer បាទចែកម្លែកនៅបាទវិធី download បាទកម្មវិធីភ្ជាប់ printer មួយទឹកប្រភេទមួយទឹកមកពីជប៉ុនគឺប្រភេទ EPSON EP 800 Stream 800 900បាទ800ឬ900បាទមួយរហូតដល់ EP 804A ឬក៏ 904A បាទដើម្បីភ្ជាប់ជាមួយកុំព្យូទ័រប្រើប្រាស់បាទសម្រាប់បងប្អូនដែលប្រើប្រាស់ Windows 8 និង Windows 10 នៅពេលដែលយើងភ្ជាប់ USB ពី printer ទៅកាន់កុំព្យូទ័រគឺវានឹងស្គាល់ដោយសារប្រវត្តិប៉ុន្តែយើងគ្រាន់តែអាច print បាននៅពេលដែលយើងចង់ធ្វើការកំណត់ setting គឺយើងត្រូវតែ download នៅកម្មវិធីពី website original ពី website ជប៉ុនតែម្ដងទើបអាចតឡើងហើយយើងប្រើប្រាស់ជាមួយនឹងមុខងារ setting បានគ្រប់គ្រាន់ចំណែកបងប្អូនដែលប្រើ Windows 7 នៅពេលយើងដោត USB ភ្ជាប់ទៅជាមួយនឹងកុំព្យូទ័រគឺកុំព្យូទ័រมันស្គាល់ទេត្រូវតែចាំបាច់ត្រូវតែ download បាន download driver ពីក្នុង website ជប៉ុនបាទដែលមានលេខកូដទៅតាមបងប្អូនប្រើប្រាស់យើងអាចមើលលើលេខកូដម៉ាស៊ីននៅខាងមុខនេះបាទខាងមុខម៉ាស៊ីននេះកន្លែងនេះវានឹងវាយដាក់ថា EP 801A 802A 803A ឬក៏ 804A ឬក៏ 901A រហូតដល់ 904A យ៉ាងទៅបាទយើងនឹងមើលកន្លែងហ្នឹងណាបាទអញ្ចឹងជាការភាសាមិនថាបងប្អូនប្រើប្រាស់នៅ Windows ទេគួរតែ download បាទគួរតែ download នៅ program ទាំងអស់ហ្នឹងយកមកតម្លើងដើម្បីយើងប្រើប្រាស់មុខងាររបស់ printer ហ្នឹងបានល្អបានគ្រប់គ្រាន់នៅក្នុងកុំព្យូទ័ររបស់យើងបាទមិនថា laptop ឬក៏ desktop បងប្អូនណាដូចគ្នាបាទដូចគ្នាតែឥឡូវយើងចាប់ផ្ដើមចូលទៅកាន់ website របស់ក្រុមហ៊ុន printer នោះដើម្បី download driver មកបាទមកប្រើប្រាស់បាទអញ្ចឹងបងប្អូនអាចបើកបាទក្រុមក៏បានឬក៏កម្មវិធីផ្សេងៗទៀតដែលបងប្អូននិយមប្រើហ្នឹងហើយយើងបាទវាយនៅប្រឡោះលើនេះវាយទៅ YouTube វាយទៅថា google.com មកបាទបន្តមកទៀតយើងវាយឈ្មោះ printer របស់យើងដែលយើងចង់ភ្ជាប់ទៅនឹងកុំព្យូទ័រយើងណាឧទាហរណ៍ថាឥឡូវយើង printer យើងឈ្មោះថា EPSON បាទ EPSON យើងមើលនៅមុខ printer យើងហ្នឹងឃើញនៅស្នាមដៃណា EPSON បាទ EP 800យ៉ា800វា81ចុះបាទ 81A បាទ 81A បាទហើយវាយពាក្យថា driver បាទឬក៏ដាក់ driver ពីមុខក៏បានដែរយើងដាក់ថា driver EPSON EP 81A បាទឥឡូវខ្ញុំដាក់ driver ពីក្រោយក៏បានដែរបងប្អូនហើយ enter មកបាទបន្តមកទៀតនេះបងប្អូននេះលើនេះនេះជា website របស់ក្រុមហ៊ុន Zen មកវាតែម្ដងណាដើរមកវាតែម្ដងគឺនៅជប៉ុនបាទនេះ EPSON.jp បាទយើង click លើ link ហ្នឹងមកចុចលើ link ហ្នឹងមកវាចូលនៅទាំង website របស់ក្រុមហ៊ុនហ្នឹងបាទចំណុចនេះគឺយើងធ្វើការចំណាំព្រោះយើងអត់ចេះភាសាជប៉ុនទេយើងក៏ចំណាំណាបាទចំណាំបាទដល់ចំណុចនេះយើងអូសចុះមកក្រោមមកបាទនេះកន្លែងនេះវាជាកន្លែងដើម្បីយើងចុច click លើវាមករើសប្រភេទ Windows បាទបើយើង Windows 10 64 bit click លើវាមកបាទឬក៏ Windows 8 8.1 32 bit ឬក៏64 bit បាទនេះ64 bit និយាយខ្លីទៅថាបងប្អូនត្រូវតែដឹងទីមួយដឹងថាកុំព្យូទ័រយើងប្រើប្រភេទ Windows អីដើម្បីឲ្យដឹងថាតើវាជាប្រភេទ Windows អីយើងចុចកន្លែងនេះប៊ូតុងរបស់ Windows ហ្នឹងយើងមកស្រាំលើកុំព្យូទ័រយកពាក្យថា property បាទបន្តមកវាលោតនេះដាក់ថា Windows 7 Ultimate បាទ Switch page 1 បាទយើងមើល bit របស់វានៅកន្លែងវាដាក់ថានេះ system type បាទ system type 64 bit operating system បាទអញ្ចឹងបើកន្លែងនេះបើដាក់ថា32 bit operating system យើងរើសកន្លែងនេះក៏32 bit operating system ដែរបាទឥឡូវនេះរបស់ខ្ញុំ Windows 7 64 bit បាទអញ្ចឹងយើងចុចកន្លែងនេះបាទនេះ Windows 7 64 bit ចុចលើមកហើយចុចបាទនេះកន្លែងប៊ូតុងបន្ទាប់នេះមកណាប៊ូតុងនេះមកបាទតាមមកវានឹងរុញបាទមាន page បន្តទៀតវាដាក់នេះកន្លែងអក្សរជប៉ុនសុទ្ធនេះដែលវា
អត់មានដាក់ពាក្យអីសោះណាហ្នឹងជា driver សម្រាប់យើងតម្លើង score ជាមួយ computer ហើយចំណែកទី2នេះវាដាក់ថា EPSON scan បានមានន័យថាយើងនឹងចុចទៅដើម្បី download អាកម្មវិធី scan ព្រោះម៉ាស៊ីនទាំងអស់ហ្នឹងវាមានលក្ខណៈ all in one print scan copy អញ្ចឹងយើងអាច download driver scan ក៏បានដែរបើយើងចង់ scan ឯកសារចូល computer យើង download នេះមួយទៀតណាតែឥឡូវខ្ញុំ download លើគេនេះព្រោះយើងត្រូវការចាំបាច់តែ print បាទចុចលើវាមកបាទតមកទៀតអូ scroll ចូលមកក្រោមខ្ញុំមកនេះអូចូលក្រោមខ្ញុំមកឃើញប៊ូតុងមួយនៅស្រាប់ណៃនេះបាទនេះវាដាក់ឈ្មោះនេះហោហាមករហូតនេះបាទ 901A 901A 801A នេះបាទ64 bit បាទ Windows 64 bit អញ្ចឹងយើងចុចលើប៊ូតុងពណ៌ខៀវនេះបាទចុច click វាមកបាទនេះវា download តម្លាក់មកបងប្អូននេះឆ្វេងណាយអញ្ចឹងរងចាំវាដល់ចប់ហើយយើងតម្លើង program ហ្នឹងទៅជាមួយ printer ទៅយើងអាចប្រើប្រាស់មុខងារ setting របស់វាបានដែរបាទអញ្ចឹងវិធីតម្លើង printer ឲ្យស្គាល់ជាមួយនឹង computer យើងខ្ញុំធ្វើវីដេអូបន្ទាប់ទៀតឥឡូវវីដេអូនេះប៉ុណ្្នឹងសិនបាទប៉ុណ្្នឹងសិនបាទអរគុណច្រើនបងប្អូនកុំភ្លេចជួយ like share subscribe ផងបងប្អូនបាទ